ងរលហៅក្មួយខ្មាញ់ធ្វើឲ្យចិត្តស្រីត្រលាញ់ម្លេះណាជាព្រះនាងយូហើយខ្ញុំមិនដឹងថាព្រះនាងច្រៀងប្រួរបែបនេះទេណាព្រះនាងប៉ិតមែនទេបងតែក៏ខ្ញុំអាចាតាក៏ប៉ិតណានៅក្នុងដំណេកខ្ញុំរៀងជាងរាល់ថ្ងៃចេះបានសមបត្តិនឹងទីពីរស់ខ្លាំងណាស់ណាព្រះនាងប៉ិតមែនហើយចុះឯណាបងឡងបងឡែអត់ឃើញមកទេប៉ិតមែនហើយព្រះនាងឃើញមកតាមក្រោយមកមិនអស់អញ្ចឹងឯងហេតុអីក៏យូរមកលេងទូបង្គំសូមក្រាបថ្វាយបង្គំព្រះនាងអូមិនអីទេណាបងដល់បងដល់ហើយណាសេះទូបង្គំលឺព្រះនាងស្ដេចយាងមកឋានកណ្ដាលលឺតែជ្រៀងហូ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 ទូបង្គំក៏ចេះបត់នឹងដែរអាឡែបងឯងចេះបងឯងជ្រៀងឲ្យខ្ញុំស្ដាប់មើលណានិយាយឲ្យម៉ាត់ឯងចេះដែរអញចេះអញចេះសាសាសាអាចាស្ដាប់ត្រីមត្រីមត្រីមចាំមើលអ្នកនាងអោហូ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 ប្រយ័ត្នបាត់លីអូអាអានបាត់នឹងគេបាត់ឯណាប្រយ័ត្នបាត់លីអូណាណាសេះអានេះព្រានវិញនិយាយនឹងនិយាយត្រូវហ្មងណាអូហូបាត់លីអូអល់ចាំនិយាយខ្ញុំដល់ដែលលីអូហើយណាហើយចាំបងឡងបងឯងចេះច្រៀងអត់ទូលមកគុំអត់សូវចេះអាហ្នឹងអញ្ចឹងអលឯងចេះបងឯងបងមកដល់នេះមុខសួតច្បាស់ហើយអលឯងយ៉ាងលេងអ្វីឲ្យសុបាយតើបងអូដើម្បីដង្ហែព្រានមកលេងព្រៃឲ្យអឹកកឋឹកដូចហែកឋិនចូលវត្តយើងលេងបទចម្រៀងនេះប្រឡងបទចម្រៀងពនាងពនាងហ្នឹងដើម្បីម្នាក់បបត់ឲ្យសប្បាយអូអូខេលេងប្រឡងចម្រៀងនេះហើយលេងចេះបបបងទាំងអស់គ្នាលេងបានល្អឲ្យខ្ញុំសប្បាយក្នុងបតីនោះពេលយើងទៅចូលក្នុងរឿងចម្រៀងវិញណាខ្ញុំជួយរវត្តបងជីទីគប់ចិត្តតែម្ដងពនាងជួយវាន់ទូលបង្គំយមវាន់ហ្នឹងយកទៅស្ដីប្រពន្ធឲ្យក្រាបទូលចឹងនេះឥឡូវពលាទាំងអស់បងឡងស្រឡាញ់មួយណាក៏បានដែរទូលបង្គំព្រលៀង4នាក់នឹងស្រឡាញ់តែរឿងមួយមៀតធំនេះអត់យកទេអញតែយកនឹងដាច់ចោលអញអញបើមកអញមកអញទេមកមកអញថាណោហើយអស់លុយច្រើនណាមកពីអត់យកហែងនឹងអត់យករឿងអីអត់ហើយណាម៉ែងឡងឯងគួយពិភាក្សារឿងអីណាមិនយកមិនយកអត់ទៅខ្វល់ធ្វើអីនោមដាក់ស្រាប់ចេកល្អជាងអូនោមទៅលោកអើយអានារលួយឲ្យបានមកលេងជីគូថៃម្លេះម្លេះហ៎ហើយម៉ងចេះនិយាយទៅកាដែររត់ថ្ងៃរត់រីករត់ហើយបាល់ខំប្រឹងលុបបំបត្តិណាលបៃស៊ីសងហ្នឹងគាត់ខំមកនិយាយបែបនេះចាក់ឥឡូវចេះដើម្បីឲ្យសុបាយឥឡូវយកអត់ណាលោកគ្នាឃើញថាព្រះនាងស្ដេចយាងតតមើលហើយហើយព្រះនាងឲ្យយើងលេងលបៃលបំអីឲ្យកំសានព្រះនាងកំសានភ្នែកមើលឲ្យសុបាយឥឡូវណាបើយើងលេងតប្រុសប្រុសគ្នាឯងពិតជាអត់សបាយទោះតែមានម្នាងម្នាងទាំងអស់គ្នាញ៉ាំងកម្មវិធីឲ្យសបាយឥឡូវមកមនុស្សម្នាងមកទាំងអស់គ្នាឥឡូវដើម្បីឲ្យម៉ាំងឡូវច្រៀងម្នាក់មកបត់ហើយសាយដាក់ឈ្មោះហ្នឹងឲ្យពិរោះពិរោះហើយយើងដូរឈ្មោះហ៎មែនឈ្មោះអដែលអដែលឡូវនាងណាឆ្លៀងមុនគេអឆ្លៀងមុនគេមកឆ្លៀងមុនគេទៅ
ផងស្លៀងមុនឥឡូវទៅទៅខាងនោះមកកដប់បេក្ខនារីទៅមកកដប់បេក្ខជនទៅមកកលែងអលុកលុកស្រីនាងកញ្ញាជាទីមេត្រីបាទពេលនេះសូមបង្កើតកម្មពិធីមួយហៅថាកម្មពិធីប្រឡងចម្រៀងរដូវកាលទី4ឃើញថាភិតិបានជាប់ហើយនៅតែភិកន្តិឡងមិនដឹងថាកន្តិឡងច្រៀងពីរោះយ៉ាងណាសូមមេត្តាស្ដាប់តែមុននឹងជប់នៃកន្តិឡងសូមជប់នឹងកញ្ញាកញ្ញាទាំង4ឌូងកញ្ញាទាំង4ទៀតទាំង4ឌូងនេះសិតល្បីតាមកញ្ចក់ឡានទាំងអស់អូអូសូមអញ្ជើញបេក្ខនារីទី1បេក្ខនារីអញដើរដើរដូចបេក្ខបុរសមកអូអូសុភមនារីអេអេអូ slowly born អូណែដំណើរនាងឯងកំមុំដើរអញ្ចឹងរំផុតឆ្លងខ្នល់ផុតធៀបកំមុំងាប់ជ្រាបសួរបងបាទអរគុណបងជ្រាបសួរអឺល្អហើយអូនហើយមានឈ្មោះអីឈ្មោះខ្ញុំមែនទេបងហ្នឹងឈ្មោះអីឈ្មោះខ្ញុំអីបងបាទឈ្មោះខ្ញុំអីបងបាទឈ្មោះអីចាំស្ដាប់ហ่ะបងចាំស្ដាប់ហើយបងយកអីកាត់ផងរកអីកាត់ផងអើមកទេប្រាប់មកអញ្ចាំឈ្មោះអីឈ្មោះខ្ញុំអីអឺបើឯងនៅយូរអត់ដឹងស្គាល់ឈ្មោះខ្ញុំទៀតអត់អញមិញអត់គ្រប់ទឹកហងណាឈ្មោះខ្ញុំមែនទេបងអឺឈ្មោះអីមិនមកចលត់ខ្ញុំអញ្ចឹងបងអាយ៉ាបើសួរណាចាំស្ដាប់ណាបងតាំងពីចាំដាក់ឈ្មោះអីជាឲ្យធំធំក្រែងលោបងស្ដាប់អត់បានសូរិយាសូសៃកំហៃអាគីសាក់សិនារីស៊ីសូរិយាវងអូហាវក្រាវក្ដុំថិតអូអីគេអីគេអាចុងក្រោយហៅអីគេហៅក្រៅក្ដុំថិតហៅក្រៅក្ដុំថិតច្រៀងបាត់អីដុំថិតច្រៀងបាត់មែនទេហ่าបាត់អីអូបាត់ប្រចាំតកូលដល់ខ្សែល្បីខ្លាំងណាស់នៅព្រះចក្រកម្ពុជារបស់យើងគឺបាត់បាត់អីលេងប្តីហើយចាលេងប្តីហើយចាអូលេងឲ្យដាច់ចលក៏អញអត់យកដែរបារីឌីជាមួយនឹងគិញរីរាយជាមួយនឹងកញ្ញាមួយលេងក្ដុំថិតជ្រឹងមួយបាត់ក្រំចំណងជើងថាលេងប្តីហើយចារីរាយសណ្ដាប់ដូចតទៅអើយតោះអាភ្លេងរាំវងភ្លេងអើអាភ្លេងមិនទាន់ចេះលេងខ្ញុំចូលមុនក៏បានដែរអាភ្លេងមកចូលទៅឲ្យវាចូលមុនអេកូបើក10ម៉ែត្រមកអូដាក់បែកអត់លេងលេងហើយចាអូនលេងដូចខ្ញុំហើយចាខ្ញុំលេងដូចខ្ញុំហើយហេចាំហេចាំចាំតែហើយចាំអូអូអូអេចាំចាំអូលេងហើយចាំអុយខ្ញុំលេងដេកខ្ញុំហើយចាំអូលេងហើយចាំខ្ញុំលេងដេកខ្ញុំហើយចាំយេលេងហើយចាំអញថាស្គូតស្គូតមែនបាន stop stop please stop please បានអស់លោកចង់បានអស់លោកអឺមកទាំងស្រស់ទាំងស្រស់អញ្ចឹងបនអីបានហ្នឹងណែប្លែកអាបតហ្នឹងចៅអញច្រៀងព្រោះណាមែនច្រៀងអញ្ចឹងណាច្រៀងម៉េចបងលេងហើយចាស់ខ្ញុំលេងដីខ្ញុំហើយចាស់អូចាស់លេងហើយចាស់ខ្ញុំលេងដីខ្ញុំហើយចាស់លួនមួយទុកលក់ចាប់ហួយបងចាប់ហើយ
អើចាប់ឲ្យទៅមកដុតបងជាប់អត់អើជាប់ឲ្យអញលើកតលែងប្តីខ្ញុំឲ្យចាស់លើកតចាស់រហូតចឹងជាប់ហើយបងអើទៅមកដុតសំលៀកបំពាក់សំរុំអើឲ្យសំលៀកបំពាក់សំរុំសំជានារីខ្មែរបត់ចម្រៀងស្ដាប់អត់បានមួយម៉ាត់រីឯកាយវិការជន់ជើងមេប្រយោគចង់បាក់សូនបន្ទុកអើសំអើសំជួយសំជួយបាញ់ខណ្ណារីជាបន្តបន្តសំជួយសំជួយចម្រៀងសួរបងបាទនេះមេញរបស់គេចម្រៀងសួរបងអឺល្អហើយចម្រៀងសួរចាមកដូចសិតអត់គ្រប់ទឹកមិញដល់បាទចម្រៀងអូស្រីតមួយអញអើអមឈ្មោះអីញ៉ាឈ្មោះអីបងសុកជួរសួរឈ្មោះខ្ញុំមែនទេបាទឈ្មោះអីខ្ញុំឈ្មោះមីតបាក់ឡាមានរត់ចាអូតបៈឡាមានរិទ្ធអាចិនមីតបៈឡាមានរិទ្ធចាអីមកបរហានទេពកសលអ្វីច្រៀងបាច្រៀងចំណងជើងបាត់អីចំណងជើងបាត់បអន្តសៃអន្តតសៃពេញយំពេញយំបាត់បាត់ហ្នឹងចេះរមបោះរមទាំងអស់គ្នារមមកជួយរមជួយរមអស់តបតបអញអញរមហ្នឹងណែចប់ហើយណែអញអញអញមិញអញទាត់សៃមានស្អីគេនេះចេះធ្វើចេះមិញបើអញធ្វើចេះវិញអញភូហ្មងមិញចំសៃអញអើចប់ហើយចាច្រៀងចប់ហើយបងណែបត់ហ្នឹងបើនាងឯងច្រៀងថ្ងៃក្រោយអញអត់ហ៊ាននៅចិត្តមិនចឹងបងព្រោះអញមានសៃដែរអញខ្លាចបែកសៃអញអរគុណកញ្ញាទៅមកកដប់ចប់ហើយណាបងអើចប់ហើយចប់ហើយអត់ទេអត់ទេអើអញ្ជើញបេក្ខនារីជាបន្តបន្តមកហើយស្រស់ជាងគេចាជម្រាបសួរបងបងឡង់បាទជម្រាបសួរបងអើល្អហើយចាខ្ញុំត្រឹមត្រូវជាងគេអត់អីទេអើអត់ស្គូតដូចមេ2អ្នកមិញទេហ៎ចាអត់អីទេខ្ញុំត្រឹមត្រូវជាងគេអើហើយចាមានឈ្មោះអីខ្ញុំមកកប៉ុកអើអាមកអីមកអីកប៉ុកកប៉ុកកូនយាយពួយហ្នឹងមែនម៉ែខ្ញុំមកមីងពំចៅយាយពំទៅដូនមួយតាពីតអូអត់មកឯងស្គាល់គាត់ដែរគាត់គាត់ច្រៀងបាត់អីអូនខ្ញុំច្រៀងបាត់ស្នេហាពើតពើតអេអីគេស្នេហាពើតពើតស្នេហាពើតពើតអត់ដែរលឺអីអញអត់ដែរលឺស្នេហាពើតពើតបងព្រោះហ្នឹងពើតពើតមានតែពួកខ្ញុំឯងពើតពើតស្នេហាពើតពើតអញឮតែបាត់ពើងពើងឥឡូវឮពើតពើតឥឡូវសុំច្រៀងហ្មងអាច្រៀងតាភ្លេងអោះភ្លេងដាក់បាត់ពើកពើកអ្វីទេស្នេហាអូយត្រឹមពើតពើតអ្វីទេស្នេហាអូយត្រឹមពើតពើតអត់ខ្ញុំដឹងខ្ញុំដឹងព្រីឡើងព្រីឡើងស្រីឡើងស្រីឡើងបងពេក
អូយបើតបើតអូយអូយអូយសហាយចាំឯងទាំងឡានបាទព្រោះអត់វងព្រោះព្រោះហើយជាប់អត់ជាប់អាកិនអាកិនវងជាប់ជាប់នាងឯងជាប់លេខមួយខាងនៅខ្ញុំប្រចាំបរមរាជវាំងខាងបេះចៃដំរីនេះអានមួយទៀតមួយទៀតសុំជួយសុំជួយអសុំជួយប៉ាក់ខណារីជួយបន្តបន្តជំរាបសួរបងបាទអឺឈ្មោះអីឈ្មោះអីមួយមួយឈ្មោះខ្ញុំម៉ែបងបាទចាំស្ដាប់បងបាទឈ្មោះវិស៊ីមលូទូភួយជួយក្រេចាអូពលឈ្មោះអន្តចោលបាទអើច្រៀងបាត់អីទៅកុំមកម៉ែម៉ែមើលអាហ្នឹងបានព្រោះតោះចាប់ដើមទុកមុំឲ្យម៉ែមើលទុំកុំមុំឲ្យម៉ែមើលទុំកុំមុំឲ្យម៉ែមើលមិនតែភ្លើឲ្យហែងអើយទុំកុំមុំឲ្យម៉ែមើលទុំកុំមុំឲ្យម៉ែមើលមិនតែភ្លើអស់ហែងអើយលេងចាប់ឯបងចាំមិនចាំអីគេអញជ្រេងដែរទុកកលាស់អើអើមើលទុកកលាស់អើអើមើលអញមិនភ្លើធ្វើម្នាក់ទេមែននេះគេជឿចាទុកកំឡោះអើអើមើលទុកកំឡោះអើអើមើលអញមិនភ្លើយកងែងទេអើយអីក៏សំសំបាទឃើញថាអានេះអាយ៉ូអូកុំមកកុំមកនេះទេអញឃើញហើយអញឃើញហើយអញឃើញហើយអានឹងនៅក្នុងហៀនៅក្នុងហៀនៅក្នុងហៀអូអឺអានេះអាឡងអានេះអានេះអញអញស្គាល់កំវេងស្វាច់នាំវត្តជើងវែងអូហើយទៅខាងនោះហើយទៅខាងនោះអូអឺអូចប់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 អានេះអានេះអានេះសង្ស័យយៈពេដែរយៈមកណាត់មនុស្សមកណាត់អាអូយកាសាហាវអាខាងនោះដូចនុកនិយាយនេះអាខាងនេះកវេមកវាមឥឡូវឯងនិយាយខាងនេះអញនិយាយខាងនោះអើអូអូអានេះវងមូលខែពងណាំងហេឯខាងនោះឯខាងនោះយឯហៅវាទៅណាអញនៅខាងនេះអាយ៉ាអូខាងនោះហើយយាអាបកាច់ឲ្យយានោះតើអ្នកទាំងអស់គ្នាគឺជាអ្វីអូអញមើលវាសួរអញអីសួរថាយើងជាអ្វីយើងគឺជាមនុស្សរស់ក្នុងព្រះរាជាណាចក្រកម្ពុជាអូពួកឯងជាមនុស្សហ៎អើមនុស្សអីក៏មកអាក្រក់ម្ល៉េះហើយចោះឯងគឺជាស្អីអីអាមុខស្អាតថាយើងមកអាក្រក់ចោះឯងគឺជាសត្វអ្វីអានឡាកវិញកបាមអានឡាឯងបាច់ផ្អើលទេអានេះអញស្គាល់វាច្បាស់ណាស់ហើយស្គាល់អញណាពោះងាកមិញជិះម៉ូតូមកមួយអញទេអានេះគូមុខវាជពាក់លុយអង្ការអានេះមុខវាកវាត់ស្វែងដូចផ្លូវក្រុងកំពង់ឆ្នាំងអញប្របាននិយាយអាមនុស្សមកណាត់អើចូលម្ដងតានេះក៏ជាមនុស្សដែរមែនណាមនុស្សដូចពួកឯងដែរមែនទេអឺស៊ូអានេះអត់ដែរគាត់មនុស្សហងហាយើងស៊ូឯងនឹងជាស្អីអញដែរអញធ្វើធំលេងធំយើងមានឈ្មោះថាកំហែងថ្មដាកំហែងថ្មណាអ
អើប៉ះហើយកំហែងថ្មឡងម៉ូដានៅណាអឡងចូលនឹងយើងចង់សួរថាតើនេះគឺជាមនុស្សដែរមែនទេមនុស្សអូហើយមានកាយគឺជាស្រីហ៎ស្រីភេទកដាលស្រីនេះស្រីស្រីស្រីត្រីចិត្តទៅហើយឯងសួរនឹងបានន័យថាម៉េចពីព្រោះថាយើងមិនដែលបានជួបជាមួយនឹងមនុស្សលោកទេហើយឥឡូវនេះបើយើងបានស្គាល់មនុស្សលោកពិតប្រាកដហើយពិតជាមានរូបសម្រស់ស្រស់ស្អាតស្រស់ជាពិសេសនាងនោះស្អាតណាស់ស្អាតមែនពិតតែប្រពន្ធរបស់អានេះទេជាប្រពន្ធរបស់យើងទេយើងមិនក្បត់អូមិនប្រកបមិនខ្វល់ថានាងជាប្រពន្ធរបស់ពួកឯងយឺតក៏យ៉ាងណាទេអើយតែពេលដែលយើងបានជួបជាមួយនឹងនាងហើយហាក់បីដូចជាយើងកំពុងតែមាននិស័យជាមួយនឹងនាងទេដោះអូយអូកំសង្ឃឹមមុននឹងឯងចាប់អ្នកនាងមុននឹងចាប់ប្រនាងឯងរំលងសាក់សពយើងសិនហេអូសាក់សពងាប់សពងាប់ចាំច្រឡំសាក់សពងាប់ឯងខ្លាចអញពីអ្នកនេះអត់ហើយសើចអីអីហើយសើចគេចុះអញសើចពីព្រោះថាហើយសមត្ថភាពរបស់ពួកឯងទាំងពីរនេះហ៊ានមកឈោកក្រអត់ក៏តើមជាមួយនឹងកំហែងថ្មដាអញផងយ៉ាអញឯងមិនស្គាល់ថាមេឃប៉ុណ្ណាដីប៉ុណ្ណានោះទេវិញឯងដឹងអញសើចនឹងសើចរឿងអីទេសើចហើយអញសើចមិនទៅចងកាយសើចទេហើយអញស្គាល់ហើយដីនោះមានតែ2ម៉ែត្រឡាស់ដូចគ្នាទេអូនស្រីអីចឹងម៉េចបងសុំនិយាយស្ដីតតទល់ជាមួយនឹងអូនបន្តិចបានទេស្រីស្រស់ព្រះអង្គម្ចាស់ព្រះអង្គចាំមានបន្ទូលអ្វីមានបន្ទូលជាមួយខ្ញុំម្ចាស់មកតើមានកិច្ចការអ្វីជាមួយខ្ញុំម្ចាស់ទៅក្រាបទូលបងចង់សួរថាអាពីរអ្នកនេះគឺជាអ្នកការពាររបស់អូនមែនទេត្រូវហើយបងមិនដែលបានជួបជាមួយមនុស្សស្រីដែលមានរូបឆោមលំពាន់និងសម្បត្តិចរិយាស្អាតស្អាតដាច់ទីនោះទីអូយកំហែងថ្មដាក់បងអូយសូមស្គាល់ព្រះនាមរបស់អូនតើអូនមានព្រះនាមអ្វីមានព្រះស្វណ្ណៃប្រាក់បងបន្តិចមកខ្ញុំមកចាំមានព្រះនាមថាចំប៉ាម៉ានីចំប៉ាម៉ានីអាយ៉ាចំប៉ាម៉ានីហេនេះជាចម្ប៉ាមនីយើងជាចម្ប៉ាមលកតអាចោមសៀតយើងមិនចង់សម្រាប់ពួកឯងតាំងពីទេអូចង់បើចង់មានជីវិតឆាប់ផុយចេះអូខ្លាំងខ្លាំងខ្លាំងម៉ែខ្លាំងបានដល់លើនឹងព្រះអង្គម្ចាស់ពួកខ្ញុំទាំង3មិនឯងស្គាល់ព្រះអង្គនោះទេត្រូវបើយល់ល្អព្រះអង្គស្អាតយើងចេញតែក្រាបទូលតែបងមិនធ្វើដំណើរចេញទៅណាឆ្ងាយទេបងមានទឹកប្រតីចង់ស្រឡាញ់អូនចង់បានអូនមកធ្វើជាគីគប់ចង់ភ្ជាប់និស័យចង់សាកល្បងជាមួយនឹងមនុស្សស្រីម្ដងខ្ញុំមិនចាំបានស្គាល់ព្រមនោះទេប្រអងជាងចេញទៅចំប៉ាមនីអូននាងល្អអាយគួរអើយគាត់ភ្នែករបស់នាងរីមឡាចំប៉ាមនីអូនណាយល្អអាយគួរអើយគាត់ភ្នែកប្របងរីមរាបបានមកបងបងសុខងំស្នេហាអោស្រងជាវាប្រងស្រឡាញ់បងទេណាអូណាព្រះអង្គមិនចឹងឆាប់ញៀងអោចេញទៅចំណាយប្របីស្រី
មិនព្រមស្នេហាព្រះអង្គម្ចាស់ឆាប់ញៀងអោចឹងតែចំណាយស្រីបីមិនព្រមស្នេហាឆាប់ថយចេញដៃខ្ញុំម្ចាស់មិនព្រមស្នេហាព្រះអង្គមានមេថយចេញអោឆ្ងាយថយអោឆាប់ព្រះអង្គម្ចាស់សម្ដីសម្ដៅទុនភ្លុនស័កសមនឹងចរិយាអូនប្រៀបបានដូចជារីនៅបញ្ចពិតនៃកល្យាណីគួរជាទីប្រំប្រែងនៃជនទាំងឡាយសម្ផស់របស់អូនប្រៀបបានដូចជាតុងសុវណ្ណឈ្នានីមានជ័យនៃកម្មទេពបងចង់បានអូនមកធ្វើជាគូគប់ចង់បានអូនមកធ្វើជាព្រះមហេសីរបស់បងព្រះអង្គម្ចាស់ក្រាបទូលសូមព្រះអង្គម្ចាស់បាត់បន្ទូលទេព្រះអង្គម្ចាស់គឺជាយក្សាខ្ញុំម្ចាស់គឺជាមនុស្សធម្មតាតែប៉ុណ្ណោះយើងស្រឡាញ់គ្នាយ៉ាងម៉េចនឹងការទៅក្រាបទូលតែបងជាសារជាតិមនុស្សសារជាតិមនុស្សមួយចម្រៀងសារជាតិយក្សមួយចម្រៀងបងក៏មានបេះដូងបេះថ្នោតថ្លើមប្រមាត់ជាមនុស្សដែរតែខ្ញុំម្ចាស់មិនស្រឡាញ់ព្រះអង្គទេតែបងស្រឡាញ់ព្រះម្ចាស់យើងចេញទេមិនស្រឡាញ់ទេមិនស្រឡាញ់ប៉ិតមែនល្អចំប៉ាមកនេះបើកណ្ណាបងមានព្រះបន្ទូលត្រង់ត្រង់ជាមួយនឹងអូនថាចង់បានអូនអូនបែរជាមិនប្រុងមានតែធ្វើការបង្ខំទឹកប្រតិរបស់អូនតែប៉ុណ្ណោះអត់ទេខ្ញុំចាំមិនប្រុងចាំមិនខ្លាញ់ចាំមិនចាំមិនប្រុងត្រង់គ្រឿងផុសដាអលង្ការស្អាតគឺជារាជបត្រាស្ដេចនគរអង្គណាហើយមែនទេបាត់ប្រកាសហើយទូព្រះបង្គំជាខ្ញុំមានបញ្ញាថាសេរីវងសេរីវងបាត់ប្រកាសហើយយើងមានឈ្មោះថាកំហៃថ្មដាកំហៃថ្មដាទើបតែចេញអំពីគ្រូបាអាចារ្យបែរជាមកជួបជាមួយនឹងព្រះអង្គចង់សាក់ថ្មីដៃហេតុអីបានជាមកជួយឆ្លាល់ជាមួយនឹងរឿងរ៉ាវរបស់ទូព្រះបង្គំជាខ្ញុំតាមកាប់ប៉ុតទៅទូប្រាប់គុំជាខ្ញុំធ្វើដំណើរឆ្លងកាត់ទីនេះតែប៉ុណ្ណោះបន្តែឃើញទង្វើអំពើអាក្រក់របស់ព្រះអង្គហេតុដូច្នេះហើយបានជាទូប្រាប់គុំជាខ្ញុំចូលមកដល់ទីនេះតែម្ដងណាអាចោមសៀតចាំម៉េចស្រាល្អឯងមិនចង់ផឹកឯងចង់ផឹកស្រាពីនៃមែនទេព្រះអង្គចង់ប្រកាសសេចក្ដីជាមួយទូប្រាប់គុំមែនទេស្លាប់មកឯងចូលខ្លួនប្រ
ញ្ញាមេមករកក្តីមរណាអីបងណែអាសរៃវងអាឯងមិនស្គាល់សក្តីអាស្លាប់មកមកខ្លួនប្រញាប់ប្រញាប់មកមករកមរណាទុកឯងនោះមករួមអាក្តីឈឺសាសំឡាប់ហើយណាហើយណាឲ្យស្គាល់ថ្មីកំហែងថ្មណាតាមកັບទៅទូប្រពង្គំជាខ្ញុំគាត់តែធ្វើដំណើរឆ្លងកាត់ទីនេះតែប៉ុណ្ណោះមិនបាននៅលោកដៃរឿងរបស់លោកទេបន្តែចៃដនកំពុងតែឃើញទៅកំហែងថ្មណាកំពុងតែលេចចាប់លោកស្រីណាមួយទូប្រពង្គំជាខ្ញុំនេះមិនចង់លោកដៃអំពីរឿងរបស់លោកទេបើសិនជាលោកប្រើកំហឹងមកលើទូប្រពង្គំទៅហើយនោះទូប្រាប់បង្គំគោមរណ្ដោនឲ្យកំហែងថ្មដល់ណាយើងគឺជាមនុស្សម្នាក់ដែលទៅតែចេញពីគ្រូបាអាចារ្យចង់ស្គាល់អំពីគូសត្រូវដែលមានមហិច្ឆតាចង់ឈ្នះយើងលើកអាវុធរបស់ឯងមកឡោះបើសិនជាចង់ប្រយុទ្ធជាមួយទូប្រាប់បង្គំសំរងលើកគ្រឿងស្ថាបត្យរបស់បងមកចុះស្ដេចយាងចូលមកដល់ទីកន្លែងនេះនោះទេប៉ុន្តែចៃដន្យស្រាប់តែឈិនជើងចូលមកដល់ឃើញនេះព្រះនាងកំពុងតែមានទុក្ខដោយកំហែងធម្មតាណែចង់ចាប់ព្រះនាងតែម្ដងណាព្រះអង្គម្ចាស់តាមការប៉ັດខ្ញុំម្ចាស់មកកសាងសួននៅទីនេះខ្ញុំម្ចាស់មិនអាចស្គាល់គេនោះទេខ្ញុំម្ចាស់កំពុងតែលេងខ្ជិលខ្ជាចំណឹងមកព្រះនាងទាំងអស់គ្នាស្រាប់តែគេចូលមកដល់កុំតបព្រះអង្គម្ចាស់ជួយខ្ញុំម្ចាស់ទេកុំអីមិននឹងជីវិតខ្ញុំម្ចាស់ខ្លាចជាយ៉ាងណាទៅហើយថៃទៅណាក្រាបទូលអូបណ្ឌិតអាព្រះបើតើបណ្ឌិតមានបណ្ឌិតមកໄວទៅហើយនៅមហានគរណាទៅខ្ញុំម្ចាស់មែនទេបិទប្រកាសហើយខ្ញុំម្ចាស់មានព្រះនាមថាចម្ប៉ាម៉ានីចម្ប៉ាម៉ានីជួយព្រះអង្គមានព្រះនាមមកໄວទៅក្រាបទូលអូទូព្រះបង្គំមានព្រះនាមថាសេរីវងសេរីវងបិទប្រកាសហើយតើព្រះអង្គនៅណាកោណាទៅទូព្រះបង្គំបានចាកចេញអំពីអាស្រមព្រះមនីឥសីវិលត្រឡប់ទៅទឹកដីបុរីនគរអាគឺនគរបរិណសីណាអូរីឯចំណែកខ្ញុំម្ចាស់នៅនគរបញ្ចសិលាមិនន័យថានគរព្រះអង្គនៅនគរខ្ញុំម្ចាស់គេនៅចិត្តគ្នាចុះហេតុអ្វីក៏ខ្ញុំមិនចាំតែស្គាល់ព្រះអង្គសាតាមការពិតទៅទូព្រះបង្គំបានការសិក្សាតាំងពីតូចរហូតដល់ធំនៅតែជាមួយលោកតាព្រះមនីឥសីតែប៉ុណ្ណោះអើព្រះនាងអើព្រះបើបងមិនយល់តោះទេទូព្រះបង្គំចង់ស្គាល់នៃមហានគររបស់ព្រះនាងតើបានទេមិនអីទេព្រះអង្គម្ចាស់ណាមួយព្រះអង្គម្ចាស់ជាអ្នកជួយជីវិតខ្ញុំម្ចាស់បើព្រះអង្គចង់ស្គាល់នគរខ្ញុំម្ចាស់ក៏បានចាំខ្ញុំម្ចាស់នាំព្រះអង្គទៅនគររបស់ខ្ញុំម្ចាស់ណាក្រាបទូលអូជាការប្រប័យណាជាការប្រប័យណាព្រះបើបើហេតុដូច្នេះហើយព្រះនាងនេះស្ដេចយើងទៅក្រាបទូលស្ដេចយើងក្រាបទូលស្ដេចយើង